លោកស្រីអ្នកនាងកញ្ញាអរគុណលោកអ្នកនាងដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅវេលានេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយរិទ្ធមូនីកាក្រសួងមហាផ្ទៃណែនាំឲ្យអាជ្ញាធរមូលដ្ឋានបម្រើពលរដ្ឋដោយស្មារតីឥតលំអៀងដំណើរការចរចារវាងគណៈបកកាន់អំណាចនិងគណៈបកប្រឆាំងនៅទ្រឹងមួយកន្លែងគណៈបកខ្មែរឈប់ក្រត្រៀមចូលរួមធ្វើបាតកម្មជាមួយគណៈបកសង្គ្រោះជាតិនៅប្រទេសអេស៊ីបមានមនុស្សប្រមាណ20នាក់បានរងរបួសនៅក្នុងការប៉ះទង្គិចគ្នារវាងជនគាំទ្រនិងជនប្រឆាំងលោកម៉ុកស៊ីសេដ្ឋកិច្ចក្នុងប្រទេសចិននៅតែបន្តនៅទ្រឹង RFI នៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានចេញសេចក្តីណែនាំមួយនៅថ្ងៃសៅរ៍នេះឲ្យអាជ្ញាធរមូលដ្ឋានបម្រើប្រជាពលរដ្ឋទាំងអស់ដោយស្មើភាពគ្នានិងមិនលំអៀងសេចក្តីណែនាំនេះបានធ្វើឡើងបន្ទាប់ពីក្រមសង្គមស៊ីវិលបានសម្ដែងការព្រួយបារម្ភអំពីការគំរាមកំហែងជាច្រើនដែលកំពុងកើតឡើងនៅឯមូលដ្ឋាននៅក្រៅការបោះឆ្នោតបែបមុនណាជូនព័ត៌មានពិស្ដានៅក្នុងសេចក្តីណែនាំមួយដែលចេញផ្សាយនៅថ្ងៃសៅរ៍នេះលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានប្រាប់ឲ្យអាជ្ញាធរមូលដ្ឋានចាប់តាំងពីថ្នាក់ស្រុករហូតដល់មេភូមិបម្រើប្រជាពលរដ្ឋឲ្យបានស្មើភាពគ្នាដោយឥតលំអៀងបន្ថែមពីលើនេះអាជ្ញាធរទាំងនោះក៏ត្រូវផ្ដល់សេវារដ្ឋបាលនិងសេវាសាធារណៈផ្សេងៗដល់ប្រជាពលរដ្ឋឲ្យកាន់តែល្អប្រសើរជាងមុនដោយមិនរើសអើងនយោបាយនិងត្រូវលុបបំបាត់ភាពអសកម្មនានាឲ្យបានជាដាច់ខាតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានប្រាប់ឲ្យអាជ្ញាធរក្រមអាវ៉ាត់របស់ខ្លួនខិតខំដោះស្រាយទំនាស់នានានៅឯមូលដ្ឋានឲ្យបានភ្លាមតាំងពីដំបូងទីដោយមិនត្រូវអូសបន្លាយពេលឡើយហើយការដោះស្រាយនោះទៀតសោតត្រូវធ្វើឡើងដោយសន្តិវិធីសេចក្តីណែនាំនេះបានធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃបានសង្កេតឃើញថាសកម្មជននៃគណៈបកផ្សេងគ្នាកំពុងតែញុះញង់នាំឲ្យមានការរើសអើងនយោបាយនិងកំហឹងរវាងគណៈបកមួយទៅគណៈបកមួយទៀតកាលពីប៉ុន្មានថ្ងៃមុននេះអង្គការសង្គមស៊ីវិលមួយក្រុមក៏បានចេញសេចក្តីថ្លែងការណ៍មួយដែរដោយសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីការគំរាមកំហែងនិងអំពើហិង្សាដោយពាក្យសម្ដីនានានៅឯថ្នាក់មូលដ្ឋានបន្ទាប់ពីការបោះឆ្នោតជាពិសេសអង្គការសង្គមស៊ីវិលបានរកឃើញថាមេភូមិនិងមេឃុំគណៈបកកណ្ដាលអំណាចមួយចំនួនបានគំរាមកំហែងដល់អ្នកគាំទ្របកប្រឆាំងនិងបានធ្វើសកម្មភាពជាច្រើនទៀតដែលមានលក្ខណៈជាការរើសអើងនយោបាយគួរកត់សម្គាល់ថាការប្រជុំមុខដាក់គ្នារវាងអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិបានបង្ហាញពីការបែកបាក់ជាតិធ្ងន់ធ្ងរគួរឲ្យកត់សម្គាល់នៅក្រោយការបោះឆ្នោតលើកនេះជាពិសេសចាប់តាំងពីគណៈបកទាំងពីរបានប្រកាសពីជ័យជំនះរៀងៗខ្លួនស្ថានភាពនេះហើយដែលជំរុញឲ្យក្រសួងមហាផ្ទៃចេញសេចក្តីណែនាំបែបនេះអង្គការសង្គមស៊ីវិលបានស្វាគមន៍ចំណាត់ការរបស់រដ្ឋាភិបាលលោកអ៊ូវីរៈប្រធានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចាត់ទុកសេចក្តីណែនាំនេះថាជាសារដ៏សំខាន់មួយដើម្បីការបង្រួបបង្រួមជាតិនៅក្រោយការបោះឆ្នោតសេចក្តីណែនាំរបស់លោកសខេងក៏បានស្នើឲ្យអាជ្ញាធរមូលដ្ឋានអប់រំប្រជាពលរដ្ឋកុំឲ្យចាញ់ឃោសនានិងការអូសទាញរបស់សកម្មជននយោបាយឲ្យចូលរួមធ្វើបាតកម្មផងដែរក្រសួងមហាផ្ទៃក៏សម្គាល់ថាសកម្មភាពឃោសនាអូសទាញប្រជាពលរដ្ឋឲ្យចូលរួមបាតកម្មអាចនឹងនាំឲ្យប៉ះពាល់ដល់ស្ថិរភាពសន្តិសុខនិងសណ្ដាប់ធ្នាប់សាធារណៈតាក់ទងនឹងគណៈបកនយោបាយធំទាំងពីរការចរចាស្ដីពីការបង្កើតក្រុមគណៈកម្មការចម្រុះដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតមិនទាន់មានអ្វីដំណើរការទៅមុខនោះទេរហូតមកទល់ល្ងាចថ្ងៃសៅរ៍នេះភាគីនៃគណៈបកនយោបាយទាំងពីរនៅមិនទាន់បានតាក់ទងគ្នាជាថ្មីនៅឡើយហើយបានរក្សាជំហរតឹងរឹងរៀងៗខ្លួនដដែលសុនមេសារីកាពុស្ដាបន្ទាប់ពីបានជួបពិភាក្សាការពីព្រឹកថ្ងៃចុងមកដំណើរការចរចារវាងគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិហាក់នៅត្រឹងមួយកន្លែងរហូតមកដល់ល្ងាចថ្ងៃសៅរ៍ទី10សីហានេះមន្ត្រីជាន់ខ្ពស់គណៈបកនយោបាយធំទាំងពីរមិនបានធ្វើឲ្យមានការជឿនលឿនទៅមុខក្នុងការបង្កើតគណៈកម្មការចម្រុះដោះស្រាយការខ្វែងគំនិតគ្នាលើការបោះឆ្នោតនីតិកាលទី5នេះទេលោកអកកំហានមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជានិងជាអ្នកចូលរួមការប្រជុំកាលពីថ្ងៃសុក្រទី9សីហាជាមួយគណៈបកសង្គ្រោះជាតិបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅល្ងាចថ្ងៃសៅរ៍នេះថាគណៈបកទាំងពីរមិនបានជួបពិភាក្សាគ្នានៅឡើយនោះទេចំណែកឯលោកយ៉ែមពញ្ញរិទ្ធអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិវិញក៏បានបញ្ជាក់ដែរអំពីស្ថានភាពនៅត្រឹងមួយកន្លែងនៃដំណើរការចរចារវាងគណៈបកទាំងពីរសូមបញ្ជាក់ថាគណៈកម្មការចម្រុះចំពោះកិច្ចដែលគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងបានស្នើឡើងនោះគឺជាស្ថាប័នឯករាជ្យមួយដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតប៉ុន្តែភាគីទាំងពីរហាក់នៅតែបង្ហាញជំហរខុសគ្នាដដែល
សម្រាប់គណៈបកប្រជាជនកម្ពុជាលោកអកំហានបានបញ្ជាក់ថាគណៈកម្មការចំពោះកិច្ចត្រូវមានវត្តមានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគោចបជាប្រធានហើយគណៈបកទាំងពីរជាសមាជិករីឯតំណាងអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលជាអ្នកអង្កេតការណ៍តែសម្រាប់គណៈបកសង្គ្រោះជាតិវិញលោកយ៉ាមពេញរិទ្ធអ្នកនាំពាក្យគណៈបកនេះបានបញ្ជាក់ថាគណៈបកប្រឆាំងមិនទទួលស្គាល់វត្តមានគោចបក្នុងនាមជាប្រធានដឹកនាំនោះទេពួកគឺមានតែសមាជិកភាពមកពីគណៈបកនយោបាយទាំងពីរតែប៉ុណ្ណោះតែបកប្រឆាំងក៏យល់ព្រមឲ្យមានតំណាងអង្គការសហប្រជាជាតិជាអ្នកអង្កេតការណ៍អង្គការសង្គមស៊ីវិលជាអ្នកជំនួយផ្នែកបច្ចេកទេសធ្វើរបាយការណ៍និងផ្ដល់អនុសាសន៍ដល់គណៈបកនយោបាយទាំងពីរនេះទំនងជាហេតុផលដែលធ្វើឲ្យគណៈកម្មការចម្រុះដែលគណៈបកនយោបាយទាំងពីរបានស្នើឡើងនៅជាប់គាំងទៅមុខមិនរួចយ៉ាងណាក៏ដោយមន្ត្រីជាន់ខ្ពស់គណៈបកនយោបាយទាំងពីរបានអះអាងថានឹងនៅតែបន្តកិច្ចពិភាក្សាដើម្បីរកដំណោះស្រាយនៅពេលដែលដំណោះស្រាយអំពីបញ្ហាភាពមិនប្រក្រតីមិនទាន់រកឃើញគោចបបានសម្រេចលើកពេលការប្រកាសលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតតែទោះយ៉ាងណាបើតាមលោកទេពនិថាលទ្ធផលបណ្ដោះអាសន្ននឹងត្រូវប្រកាសយ៉ាងយូរបំផុតត្រឹមសប្តាហ៍ក្រោយនេះតាមកាលវិភាគការប្រកាសលទ្ធផលបណ្ដោះអាសន្នត្រូវធ្វើនៅថ្ងៃទី10សីហានេះប៉ុន្តែដោយសារតែការពិនិត្យភាពមិនប្រក្រតីនានានៅមិនទាន់ចប់គោចបក៏បានសម្រេចលើកពេលប្រកាសលទ្ធផលបណ្ដោះអាសន្នមួយរយៈសិនអំពីគម្រោងការធ្វើបាតុកម្មគណៈបកផ្នែកឈប់ក្រដែលគ្រោងរៀបចំបាតុកម្មមួយនៅថ្ងៃអាទិត្យទី11សីហាស្អែកនេះដើម្បីប្រឆាំងលទ្ធផលបោះឆ្នោតបានលុបចោលគម្រោងនេះវិញដោយសារក្រសួងមហាផ្ទៃមិនអនុញ្ញាតច្បាប់ប៉ុន្តែមេដឹកនាំគណៈបកនេះប្រកាសថានឹងចូលរួមធ្វើបាតុកម្មជាមួយគណៈបកសង្គ្រោះជាតិប្រសិនបើមានបាតុកម្មកើតឡើងនៅពេលខាងមុខតែបូណាជូនព័ត៌មានពិស្ដាមិនមែនមានតែគណៈបកសង្គ្រោះជាតិប៉ុណ្ណោះទេដែលបដិសេធលទ្ធផលនៃការបោះឆ្នោតកាលពីថ្ងៃទី28ខែកក្កដាឥឡូវនេះគណៈបកតូចមួយទៀតក៏ចេញមុខប្រកាសប្រឆាំងនឹងលទ្ធផលនៃការបោះឆ្នោតនេះដែរគណៈបកផ្នែកឈប់ក្រដែលបានសម្រេចចិត្តលុបចោលគម្រោងបាតុកម្មរបស់ខ្លួននៅថ្ងៃអាទិត្យនេះដោយសារតែក្រសួងមហាផ្ទៃមិនអនុញ្ញាតច្បាប់នោះបានប្រកាសថាខ្លួននឹងចូលរួមបាតុកម្មជាមួយនឹងគណៈបកសង្គ្រោះជាតិដែរប្រសិនបើមានបាតុកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតកើតមានមែននោះលោកក្រវាញដារ៉នប្រធានគណៈបកផ្នែកឈប់ក្របានអះអាងថាមានភាពមិនប្រក្រតីជាច្រើនបានកើតឡើងនៅក្នុងអំឡុងពេលនៃការបោះឆ្នោតភាពមិនប្រក្រតីទាំងនោះមានដូចជាគណៈបកប្រជាជនកម្ពុជាបានប្រើប្រាស់ទ្រព្យសម្បត្តិរដ្ឋដើម្បីឃោសនាមានការបំផិតបំភ័យថានឹងមានសង្គ្រាមកើតឡើងប្រសិនបើគណៈបកកណ្ដាលអំណាចសពថ្ងៃចាញ់ឆ្នោតឬក៏អ្នកបោះឆ្នោតជាច្រើនមិនបានបោះឆ្នោតដោយសារតែបាត់ឈ្មោះជាដើមទាំងអស់នេះគឺជាបញ្ហាដែលមេដឹកនាំគណៈបកនេះចាត់ទុកថាបានធ្វើឲ្យសម្លេងគាំទ្ររបស់ខ្លួនធ្លាក់ចុះយ៉ាងច្រើនសូមបញ្ជាក់ថាគណៈបកផ្នែកឈប់ក្ររបស់លោកក្រវាញដារ៉នស្ថិតនៅលេខរៀងទី6នៅក្នុងសន្លឹកឆ្នោតក្នុងចំណោមគណៈបកទាំង8ដែលបានចូលរួមប្រកួតកាលពីថ្ងៃទី28ខែកក្កដាគណៈបកនេះបានទទួលសម្លេងជាង 43,000 សម្លេងនៅទូទាំងប្រទេសនេះបើយោងតាមលទ្ធផលបណ្ដោះអាសន្នរបស់កោជបគោលនយោបាយរបស់គណៈបកផ្នែកឈប់ក្រគឺសម្ដៅធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋចាកចេញពីភាពក្រីក្រដោយដែលឈ្មោះគណៈបកនេះបានបញ្ជាក់ស្រាប់វិធីបំបត្តិភាពក្រីក្រដែលគណៈបកនេះដាក់ចេញមានច្រើនយ៉ាងក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺការបង្កើតសហគ្រាសធុនតូចនិងមធ្យមនៅតាមមូលដ្ឋាននិងជាពិសេសគឺការផ្ដល់សេវាអ៊ីនធឺណិត Wi-Fi ដោយឥតគិតថ្លៃដល់ប្រជាពលរដ្ឋទូទាំងប្រទេសគម្រោងបាតុកម្មមិនបានសម្រេចរបស់គណៈបកផ្នែកឈប់ក្រត្រូវបានប្រកាសឡើងនៅខណៈពេលដែលគណៈបកសង្គ្រោះជាតិដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាកំពុងតែតវ៉ាយ៉ាងខ្លាំងក្លាប្រឆាំងទៅនឹងលទ្ធផលនៃការបោះឆ្នោតបើទោះបីជាមិនបានធ្វើបាតុកម្មតែម្នាក់ឯងក៏គណៈបកផ្នែកឈប់ក្រប្រកាសគាំទ្របាតុកម្មរបស់គណៈបកសង្គ្រោះជាតិដែលអាចនឹងកើតឡើងនៅពេលខាងមុខនេះតាក់ទងនឹងគោលជំហររបស់គណៈបកផ្នែកឈប់ក្រចំពោះការបោះឆ្នោតកាលពីថ្ងៃទី28កក្កដានិងគម្រោងការផ្សេងៗរបស់គណៈបកនេះនៅក្រៅការបោះឆ្នោតសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍រវាងលីមេងហួរនិងលោកក្រវាញដារ៉នប្រធានគណៈបកនេះនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងដែលនឹងចាក់ផ្សាយនៅពេលបន្តិចទៀតនេះខ្ញុំសូមបញ្ចប់ព័ត៌មានជាតិដោយងាកមកនិយាយពីជនជាតិដើមភាគតិចវិញម្ដងសហភាពអឺរ៉ុបប្រចាំកម្ពុជាបានថ្លែងការអបអរសាទរឲ្យមានការគាំទ្រដល់ជនជាតិដើមភាគតិចនៅកម្ពុជានៅក្នុងទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោក9សីហា
សហភាពអឺរ៉ុបបានបញ្ជាក់ឡើងវិញអំពីការគាំទ្ររបស់សហភាពអឺរ៉ុបចំពោះជនជាតិដើមភាគតិចនិងការលើកកម្ពស់សិទ្ធិនិងសមត្ថភាពរបស់ពួកគេដើម្បីឲ្យពួកគេអាចចាត់ចែងការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងវប្បធម៌ដោយខ្លួនឯងបានយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីស្ថានភាពប្រទេសអេស៊ីបនៅប្រទេសអេស៊ីបមានមនុស្សរងរបួសប្រមាណជា20នាក់នៅក្នុងការប៉ះទង្គិចគ្នាយ៉ាងហិង្សារវាងក្រុមសកម្មជនអ្នកគាំទ្រនិងអ្នកប្រឆាំងលោកប្រធានាធិបតីធ្លាក់ពីអំណាចលោកម៉ុកស៊ីនៅថ្ងៃសុក្រទី9សីហាម្សិលមិញមានក្រុមអ្នកគាំទ្រលោកម៉ុកស៊ីរាប់សិបពាន់នាក់បាននាំគ្នាធ្វើបាតកម្មនៅតាមផ្លូវក្នុងទីក្រុងកែដើម្បីប្រឆាំងនឹងរដ្ឋអំណាចថ្មីដែលពួកគេចាត់ទុកថាមិនស្របច្បាប់យើងស្ដាប់សេចក្តីរាយការណ៍ពីគុជគុណធីរ៉ាពេញមួយថ្ងៃម្សិលមិញត្រូវបានគេឲ្យឈ្មោះថាពិធីប្រារព្ធថ្ងៃជោគជ័យកម្មវិធីរបស់ក្រុមបាតកោគឺដើម្បីបង្ហាញពីការគាំទ្រយ៉ាងពេញលំហឹងរបស់ពួកគេចំពោះលោកប្រធានាធិបតីធ្លាក់ពីអំណាចមកស៊ីក្រុមបាតកោបានរៀបចំក្បួនដង្ហែចេញពីវិហារប្រមាណជា10នៅទូទាំងប្រទេសអេស៊ីបក៏ប៉ុន្តែមហាបាតកម្មបានកើតមានឡើងនៅក្នុងទីក្រុងអាឡិចសាន់ដ្រីនិងទីក្រុងកែមានសកម្មជនអ្នកគាំទ្រលោកមកស៊ីរាប់សិបម៉ឺននាក់បាននាំគ្នាដង្ហែក្បួនបាតកម្មនៅតាមផ្លូវរហូតធ្វើឲ្យមានការកកស្ទះចរាចរណ៍យ៉ាងណែនតាន់តាប់យ៉ាងណាក៏ដោយទោះបីជាក្រុមហ្វ្រេអ៊ីស្លាមបានព្យាយាមយកក្បួនបាតកម្មមកបង្ហាញពីចំហមើងម៉ាត់ដែលមិនអាចចរចាបានក៏ដោយក៏ការកេណ្ឌមនុស្សឲ្យចូលរួមនៅក្នុងក្បួនបាតកម្មនៅមិនទាន់មានចំនួនច្រើនសម្បើមគួរឲ្យកត់សម្គាល់ឡើយអ្វីជាការកត់សម្គាល់ការព្យាយាមអត់ធ្មត់មិនប្រោមអំពើហិង្សាខ្លាំងក្លានាឱកាសពិធីបួសឬមួយក៏ពិធីតមហារបស់អ្នកកាន់សាសនាអ៊ីស្លាមហាក់ដូចជាមានការគោរពពីភាគីជំនួសម្ខាងក្រុមប៉ូលីសក៏បានជៀសវាងមិនចូលប្រឈមមុខខ្លាំងទល់នឹងក្រុមបាតកោដែរផ្ទុយទៅវិញនៅតាមខេត្តឯណោះក្បួនបាតកម្មតូចតាចបានបង្កចេញនូវការប្រទុះស្រាយគ្នាយ៉ាងហិង្សារវាងក្រុមអ្នកគាំទ្រនិងក្រុមអ្នកប្រឆាំងលោកម៉ុកស៊ីសរុបមានមនុស្សរងរបួសជិត20នាក់តាក់ទងទៅនឹងការបិទស្ថានទូតអាមេរិកបានប្រកាសឲ្យដឹងកាលពីថ្ងៃសុក្រទី9ខែសីហាថាខ្លួននឹងបើកស្ថានទូតនិងកុងស៊ុលអាមេរិកទាំងឡាយឡើងវិញលើកលែងតែស្ថានទូតប្រចាំនៅប្រទេសយេម៉ែនសេចក្តីសម្រេចចិត្តបែបនេះបានធ្វើឡើងក្រោយពេលអាមេរិកបានប៉ាន់ប្រមាណឡើងវិញពីការគំរាមកំហែងធ្វើភារវកម្មរបស់ក្រុមអាល់កៃដានៅប្រទេសចិនសេដ្ឋកិច្ចរបស់ប្រទេសមហាយអាស៊ីមួយនេះកំពុងបន្តបង្ហាញឲ្យឃើញនៅសញ្ញាទ្រឹងមួយកន្លែងនិងហាក់ដូចជាមានល្បឿនថយបន្តិចតួលេខចេញផ្សាយដោយក្រសួងពន្ធដារកាលពីថ្ងៃប្រហ័សទី8សីហាបានបង្ហាញថាសំណល់ពាណិជ្ជកម្មបានធ្លាក់ចុះជិត 30% គិតត្រឹមខែកក្កដារយៈពេល1ឆ្នាំទិន្នន័យនេះបានបញ្ជាក់ពីការថយចុះនៃការនាំទំនិញចូលនិងការនាំទំនិញចេញក្នុងរយៈពេលប៉ុន្មានខែចុងក្រោយនេះគុជគុណធីរ៉ាជួនព័ត៌មានពិស្ដាតាំងពីប្រមាណខែកន្លងមកហើយដែលសេដ្ឋកិច្ចចិនកំពុងមានកំណើនយ៉ាងយឺតអត្រាកំណើនសេដ្ឋកិច្ចចំនួន 7% នៅក្នុងត្រីមាសទី2និងការធ្លាក់ចុះនៅសកម្មភាពនៃកម្មនសាលតាំងពី11ខែកន្លងទៅបាននឹងកំពុងធ្វើឲ្យគ្រប់គ្នាបារម្ភពីដំណើរដង្ហក់នៃប្រទេសមហាអំណាចសេដ្ឋកិច្ចទី2ក្នុងលោកមួយនេះលោក Jean-François Huichet នាយកមជ្ឈមណ្ឌលសិក្សាបារាំងស្ដីពីប្រទេសចិនដែលមានមូលដ្ឋាននៅហុងកុងបានយល់ឃើញថាមានសញ្ញាជាច្រើនដែលបាននឹងកំពុងបង្ហាញពីការផ្លាស់ប្ដូរយ៉ាងស៊ីជម្រៅមួយនៅក្នុងសេដ្ឋកិច្ចរបស់ចិនសេដ្ឋកិច្ចចិនដែលតាំងពីយូរលង់មកហើយបានពឹងផ្អែកសឹងតែទាំងស្រុងលើវិនិយោគរបស់បរទេសនិងការនាំទំនិញចេញយោងតាមលោក Huichet រដ្ឋាភិបាលក្រុងប៉េកាំងត្រូវតែស្វែងរកគំរូថ្មីក្នុងការជំរុញសេដ្ឋកិច្ចរបស់ខ្លួនដែលកំពុងនៅត្រឹងមួយកន្លែងតែដើម្បីអាចផ្លាស់ប្ដូរទម្លាប់ស្វែងរកកំណើននេះបានគេត្រូវការពេលវេលាយូរអង្វែងយ៉ាងណាក៏ដោយនឹងបើតាមលោក Huichet ចិនត្រូវតែផ្ដើមកាត់បន្ថយបន្តិចម្ដងនៅចង្វាក់វិនិយោគដែលកំពុងមានកម្រិតខ្ពស់ជ្រុលតាំងពីដើមឆ្នាំ2000ពិសេសតាំងពីរដ្ឋាភិបាលក្រុងប៉េកាំងបានផ្ដើមអនុវត្តនៅផែនការផ្ដល់សន្ទុះកំណើនសេដ្ឋកិច្ចក្នុងឆ្នាំ2008ជាមួយនឹងការធ្វើឲ្យអត្រាវិនិយោគនិងការនាំទំនិញចេញថយចុះសេដ្ឋកិច្ចរបស់ចិនត្រូវតែងាកទៅពឹងលើការបង្កើនចំណាយរបស់ប្រជាជនក្នុងស្រុកវិញម្ដងការចំណាយរបស់ប្រជាជនក្នុងស្រុកដែលកំពុងនៅមានកម្រិតទាបខ្លាំងណាស់យើងបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រជាជននៅភាគខាងត្បូងប្រទេសហ្វីលីពីនកសិករ 2000 នាក់បានចាក់ចេញពីផ្ទះរបស់ខ្លួនដែលស្ថិតនៅភាគខាងត្បូងប្រទេសហ្វីលីពីនបន្ទាប់ពីមានការប្រយុទ្ធគ្នាសារជាថ្មីរវាងកងកម្លាំងរដ្ឋាភិបាលនិងក្រុមឧទាមមូស្លីមនេះបើយោងតាមការឲ្យដឹងពីក្រមមន្ត្រីនៅថ្ងៃសៅរ៍នេះ
គ្រួសារជាច្រើនបានវិច្ចសម្ពាយខោអាវនិងអាហារព្រមទាំងសត្វគោក្របីចំលៀសខ្លួនទៅភូមិជនបទណាឡាប៉ានស្ថិតក្នុងកោះមីនដាណាវដោយសារសម្លេងនៃការផ្ទុះអាវុធអាចឮទៅដល់ភូមិរបស់ពួកគេប្រធានភូមិណាឡាប៉ានបាននិយាយថាក្នុងពេលនេះនៅកន្លែងនេះយើងមានសុវត្ថិភាពហើយតែប្រសិនបើស្ថានភាពកាន់តែគ្រោះថ្នាក់យើងនឹងចាក់ចេញបន្តទៀតទៅទីក្រុងភីគីតដែលនៅជិតនេះវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI តទៅនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយបន្តរបស់យើងដែលមានដូចតទៅជាដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃនេះលីមេងហួរបានជួបសម្ភាសជាមួយលោកក្រវាញ់ដារ៉នប្រធានគណៈបកខ្មែរឈប់ក្របន្តមកទៀតគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះអៀងសុកមិញនិយាយពីលោកអូបាម៉ាបានអំពាវនាវធ្វើកំណែទម្រង់ច្បាប់ប្រឆាំងពេលភេរវកម្ម Patriot Act ដោយសារសំណុំរឿង Snowden រីឯក្នុងនីតិបទយកការវិញថ្ងៃនេះប្រធានបទនៃបទយកការរបស់ជាប៊ុនធឿននោះគឺការស្ម័គ្រចិត្តជួយណែនាំពីច្បាប់និងសុវត្ថិភាពចរាចរណ៍តាមដងផ្លូវមានផលដូចភ្លៀងរលឹមនិងចុងក្រោយគឺជានីតិសិក្សាភាសាបារាំងថ្ងៃនេះយើងឈានចូលដល់មេរៀនទី9ភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃសៅរ៍នេះគឺលោកក្រវាញ់ដារ៉នប្រធានគណៈបកខ្មែរឈប់ក្រគណៈបកខ្មែរឈប់ក្រគម្រោងនឹងធ្វើកោតកម្មតវ៉ានឹងលទ្ធផលបោះឆ្នោតនៅថ្ងៃអាទិត្យទី11សីហាស្អែកនេះនៅទីលានប្រជាធិបតេយ្យប៉ុន្តែក្រសួងមហាផ្ទៃមិនអនុញ្ញាតយ៉ាងណាក៏ដោយលោកក្រវាញ់ដារ៉នបានអះអាងថាគណៈបកខ្មែរឈប់ក្ររក្សាជំហរធ្វើកោតកម្មតវ៉ានឹងលទ្ធផលបោះឆ្នោតហើយប្រសិនបើគណៈបកសង្គ្រោះជាតិដឹកនាំកម្លាំងតវ៉ានឹងលទ្ធផលបោះឆ្នោតនៅពេលខាងមុខមែននោះលោកនឹងចូលរួមជាមួយដែរសូមអញ្ជើញលោកអ្នកស្ដាប់បទសម្ភាសន៍រវាងលីមេងហួរនិងលោកក្រវាញ់ដារ៉នប្រធានគណៈបកខ្មែរឈប់ក្រសូមជម្រាបសួរលោកក្រវាញ់ដារ៉នបាទជម្រាបសួរបាទការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃ28កក្កដាកន្លងទៅត្រូវបានអ្នកសង្កេតការណ៍ជាតិអន្តរជាតិនិងបណ្ដាប្រទេសជាមិត្តមួយចំនួនបានចាត់ទុកថាបានប្រព្រឹត្តទៅល្អការបោះឆ្នោតដោយសេរីយុត្តិធម៌និងមិនមានអំពើហិង្សាធ្ងន់ធ្ងរកើតឡើងទេក្នុងនាមគណៈបកខ្មែរឈប់ក្រតើលោកវាយតម្លៃបែបណាទៅវិញសូមអញ្ជើញលោកក្រវាញ់ដារ៉នបាទខ្ញុំយល់ថាការដែលរៀបចំការបោះឆ្នោតនេះมันមាន free and fair election ទេมันមានតម្លាភាពនិងយុត្តិធម៌ទេមិនមែនដូចអស់លោកដែលមកពីបរទេសនឹងមកគ្រាន់តែដេកអូតែមើលពីដីកន្លែងថាជារឿងយុត្តិធម៌ត្រឹមត្រូវទេអានេះគឺខ្ញុំសូមបដិសេធមកអស់លោកអស់នឹងមកពីប្រទេសណាក៏ដោយកាណាដាហ្វីលីពីនខ្ញុំស្ដាប់ទាំងអស់ហ្នឹងអស់លោកនឹងគ្រាន់តែយកមកនឹងដើម្បីមកសម្រាប់កាយរបស់លោកទេលោកមិនមែនមកធ្វើការច្បាស់លាស់ដើរទៅដឹងរឿងដែលតាំងពីដើមហេតុដើមការមកចុះតាមភូមិឃុំឯលោកមិនមែនបានមកធ្វើដូចយើងដែលចុះផ្ទាល់ទៅដល់ប្រជាពលរដ្ឋទេបាទរឿងខ្ញុំដែលខ្ញុំ agree មានការយល់ស្របខ្លះចំពោះគេថាកន្លែងខ្លះដែលមានសន្តិភាពមិនមានការគៀបសង្កត់អីវាអាចមានមែនដែរបាទប៉ុន្តែភាគច្រើនទាំងអស់ហ្នឹងគឺថាស្ទើរតែគ្រប់កន្លែងទាំងអស់ដែលធ្វើឲ្យការរៀបចំការបោះឆ្នោតនេះមើលទៅវាគ្មានភាពប្រក្រតីទេបាទលោកថាមិនសេរីមិនយុត្តិធម៌នៃការបោះឆ្នោតហ្នឹងតើគណៈបកខ្មែរឈប់ក្ររកឃើញភាពមិនប្រក្រតីនៃការបោះឆ្នោតកាលពីថ្ងៃ28កក្កដាហ្នឹងអ្វីខ្លះទៅបាទខ្ញុំតាមពិតទៅគឺខ្ញុំរកអានេះគេហៅថាផុសតាំងមុនថ្ងៃបោះឆ្នោតទៅទៀតឧទាហរណ៍ការរៀបចំបោះឆ្នោតគេកំណត់ឲ្យថ្ងៃ30ថ្ងៃមុនគណៈបកផ្សេងទៀតបានរៀបចំតាំងពីការផ្សាយប្រើតាមរយៈកាសែតទូរទស្សន៍បើតាមច្បាប់នឹងគេនិយាយថាបើវាប្រឆាំងនឹងខុសច្បាប់នឹងគោជបគណៈបកនោះត្រូវតែទទួលទណ្ឌកម្មដោយមិនអនុញ្ញាតឲ្យគណៈបកនឹងមកចូលឈ្មោះមានឈ្មោះឲ្យគេបោះឆ្នោតទេអានឹងទី1ដែលគោជបនឹងត្រូវរៀបចំឲ្យមានតម្លាភាពអានឹងប៉ុន្តែវាអត់ធ្វើមិនត្រឹមថាប្រើបុគ្គលិករបស់រដ្ឋប្រើសម្ភារៈរបស់រដ្ឋប្រើលុយរបស់រដ្ឋបង្ខំឲ្យដល់បុគ្គលិករដ្ឋឲ្យប្រើលុយរបស់ខ្លួនឯងដើម្បីបំរើឲ្យគណៈបករបស់ខ្លួនឯងផ្ទាល់មិនមែនបំរើឲ្យរដ្ឋាភិបាលទេគឺថាវាស្ទើរតែគ្រប់ក្រសួងមន្ត្រីទាំងអស់ខ
ខ្ញុំធ្វើការជាមួយប្រជាពលរដ្ឋផ្ទាល់លោកមើលទៅការគម្រាមកំហែងស្ទើរតែគ្រប់ពេលគណៈបកខ្មែរជុំក្រខ្ញុំគ្រាន់តែបាត់បង់ឈ្មោះរាប់ពាន់រាប់ម៉ឺនអ្នកទៅហើយសមាជិកជុំវិញ23 24ខេត្តយើងមានជាងកន្លះលានទៅហើយដល់មកទទួលតែ 40000 អ្នកលោកត្រូវគិតគូរហ្នឹងមែនទេសមាជិកខ្ញុំរៀបចំបោះឆ្នោតទៅនឹងគេមិនអោយបោះមានឈ្មោះតែមិនអាចបោះឆ្នោតបានហើយដល់អញ្ចឹងវាមិនដល់ឲ្យនាំគ្នាផ្ទុះមកប្រើដុតឡានដុតអីហ្នឹងទៅកន្លែងហ្នឹងហើយសភាពការផ្សេងទៀតយើងឃើញហើយតាំងពី NDI មកលាន6សែនអ្នកបាត់បង់រូបបាត់ឈ្មោះអ្នកឈ្មោះច្រើនសពបែបយ៉ាងឈ្មោះយើងចង់ទៅបោះទៅអាទឹកខ្មៅវាលលាយមកផ្លែតពេលបោះឆ្នោតហើយអាធ្វើការលំបាកសពបែបយ៉ាងមេភូមិមេឃុំធ្វើឲ្យយើងមានការលំបាកសពបែបយ៉ាងហើយតែរឿងការហែកកណ្ដាស់គណៈបកផ្លាយជុកក្រហែកចោលខ្ទេចហើយទៅនៅខាងប្រទេសមានជ័យយើងគណៈបកផ្លាយក្រដាក់ផ្លាកគេយកស្បង់ចពោទៅបាំងនៅពីមុខអាហ្នឹងស្អីហ្នឹងអស់លោកមើលមែនតែមើលអាហ្នឹងមិនយុទ្ធធម៌ទេឬក៏អាចយុទ្ធធម៌យ៉ាងម៉េចលោកសូមជួយពិចារណាបាទលោករវ៉ាញ់អរ៉នដោយសារតែរកឃើញនៅភាពមិនប្រក្រតីដោយលោកបានមានប្រសាសន៍ខាងលើនាំឲ្យគណៈបកផ្នែកឈប់ក្ររបស់លោកនឹងបានសម្រេចថាធ្វើបាតកម្មតវ៉ានៅទីលានប្រជាធិបតេយ្យក្នុងទីក្រុងភ្នំពេញដោយបដិសេធទៅនឹងលទ្ធផលបោះឆ្នោតនៅព្រឹកថ្ងៃអាទិត្យទី11ខែសីហាស្អែកតើបាតកម្មនឹងប្រព្រឹត្តទៅដោយម្ដេចព្រោះថានៅពេលនេះសាលារាជធានីភ្នំពេញនឹងគ្រាន់តែបានជួបប្រជុំជាមួយតំណាងគណៈបកផ្នែកឈប់ក្រកាលពីថ្ងៃ8សីហាប៉ុន្តែបានប្រាប់មកវិញថាឲ្យរងចាំការសម្រេចពីក្រសួងមហាផ្ទៃដោយសារតែចំនួនអ្នកធ្វើបាតកម្មរបស់គណៈបកផ្នែកឈប់ក្រនឹងគឺមានរហូតដល់600នាក់លើសពីច្បាប់កំណត់ដែលតម្រូវឲ្យមានត្រឹមតែ200នាក់នោះបាទសូមចេញលោករ៉ាញ់ដារ៉នបាទបាទសូមអរគុណបាទសំណួរហ្នឹងការពិតវាចិត្តមែនហើយបាទខ្ញុំបានសូមចិត្តបាប់គណៈបកយើងរៀបចំធ្វើហ្នឹងហើយធ្វើហ្នឹងជាគេហៅ peace way មានន័យថាកោតកម្មខ្ញុំអត់មានដើរធ្វើព្យុះយាត្រាដើរទៅវាយទៅតបឬក៏ស្រែកលោឡាពេញតាមផ្លូវស្ទះចរាចរណ៍ទេកោតកម្មមានន័យថាអហិង្សាអង្គុយតែសម្ដែងឆន្ទៈនេះមិនយល់ស្របអាហ្នឹងហើយប្រើពាក្យថាកោតកម្មយើងអត់មានធ្វើអីទេគឺកោតកម្មណាខ្ញុំបានទៅបញ្យល់ដល់ទីក្រុងភ្នំពេញនឹងរួចហើយថាខ្ញុំមិនធ្វើឲ្យមានកលាចលមិនធ្វើឲ្យបណ្ឌិតណាចេញពីគណៈបកផ្នែកជុកក្រណាម្នាក់ដែលធ្វើឲ្យមានទៅជាវិចារណាឬក៏ទៅជាកុបកម្មផ្សេងខ្ញុំក៏បានរនយកខ្ញុំទៅដាក់គុកបាត់ធ្វើគុកឲ្យខ្ញុំកុំចាប់ខ្ញុំបានពីទោសខ្លួនឯងតែដល់មុនដែលខ្ញុំរៀបចំប្រជុំនេះបន្តិចខ្ញុំក៏ទទួលទូរស័ព្ទពីនាយិកាទទួលកិច្ចការខាងច្បាប់និងសិទ្ធិមនុស្សអ្នកស្រីកឹមសេដ្ឋានីគាត់បានជម្រាបថាមហាផ្ទៃលោកបណិយុរដ្ឋមន្ត្រីសខេងមិនយល់ស្របឲ្យយើងធ្វើកតកម្មថ្ងៃស្អែកទេបាទដោយយោងទៅតាមការបញ្ជាពេលរបស់គោចបស្ដីពីលទ្ធផលនៃការប្រកាសលទ្ធផលចេញឆ្នោតលទ្ធផលនៃការបោះឆ្នោតហ្នឹងគឺថាថ្ងៃគេនឹងលើកទៅថ្ងៃក្រោយទៀតលោកក្រវ៉ាញ់ដារ៉នអញ្ចឹងមានន័យថាទោះជាសាលារាជធានីភ្នំពេញនិងក្រសួងមហាផ្ទៃមិនអនុញ្ញាតឲ្យធ្វើគណៈបកផ្នែកជប់ក្រនៅតែធ្វើកោតកម្មតវ៉ានៅទីលានប្រជាធិបតេយ្យនៅថ្ងៃអាទិត្យស្អែកតាមការគ្រោងទុកបាទតាមការគ្រោងទុកថ្ងៃស្អែកយើងខ្ញុំទាំងអស់គ្នានៅក្នុងអង្គប្រជុំនេះសម្រាប់ថាមិនធ្វើទេទុកចិត្តខាត់លុយដើម្បីអនុវត្តតាមច្បាប់ពីព្រោះយើងមកពីប្រទេសនីតិរដ្ឋយើងត្រូវតែគោរពច្បាប់ប៉ុន្តែនៅពេលក្រោយខ្ញុំនឹងដូរកម្មវិធីសុំថ្ងៃស្អែកនេះបើមានទៅ700នាក់ថ្ងៃក្រោយទៀតខ្ញុំធ្វើឲ្យរាប់ពាន់អាចឡើងដល់រាប់ម៉ឺននាក់បាទលោកខ្ញុំនឹងធ្វើឲ្យច្រើនទៀតបាទតាមគម្រោងគឺថាការតវ៉ារបស់គណៈបកផ្នែកឈប់ក្រនឹងគឺថាបដិសេធទៅនឹងលទ្ធផលបោះឆ្នោតនិងទាមទារឲ្យមានការបោះឆ្នោតឡើងវិញដោយមានអង្គការសហប្រជាជាតិជាអ្នករៀបចំគណៈបកផ្នែកឈប់ក្រទទួលសម្លេងត្រឹមតែជាង 43000 សម្លេងនៅទូទាំងប្រទេសបើផ្អែកតាមកោជបដែលបានប្រកាសកាលពីពេលកន្លងមកនៅការបោះឆ្នោតថ្ងៃ28កក្កដាតើលោករ៉ាញ់ដារ៉នអាចទៅរួចទេការទាមទាររបស់គណៈបកផ្នែកឈប់ក្រហ្នឹងបាទថ្ងៃនេះមាន 40000 តាមពិតសមាជិកយើងមានច្រើនមានន័យថាបើមានត្រឹមតែកន្លះលានលទ្ធផលឲ្យវាគ្រប់ខេត្តទាំងអស់គ្នាបុកឲ្យឃើញកន្លះលានទៅទោះជាមិនបានជើងក្អីមកជំនាញក៏ខ្ញុំសូមឲ្យមានភាពយុត្តិធម៌ផងឲ្យវាឃើញអានេះមកពីការរៀបចំរបស់អ្នកណាម្នាក់ឬបុគ្គលណាម្នាក់ឬក៏ជនកំហុសណាម្នាក់ដែលរៀបចំឬក៏ក្រុមណាមួយដែលរៀបចំទេមិនមែនជារឿងលទ្ធផលដែលបានមកពីប្រជាពលរដ្ឋទេលោកចង់ដូរប្រអប់ក៏បានលោកចង់ឲ្យអាណាបោះផ្សេងក៏បាននេះគឺជាការប្រកាសរបស់ជនណាមួយទេអញ្ចឹងហើយបានខ្ញុំចិត្តតែនិយាយថាបើលោកនៅតែនិយាយតែគណៈបកទីទេហើយសូមឲ្យមានគណៈកម្មការត្រួតពិនិត្យរឿងអីលោកនិយាយតែគណៈបកទីបើមានដល់គណៈបក8លោកឲ្យមានឈ្នះពីកាលណាមិនទាន់ត្រូវខានអ្នកណាជ្រះណាចាញ់ទេដូច្នេះមាន10000ក៏ដោយ
លោកត្រូវចាំមិនមែនខ្ញុំចូលឈ្នះទេខ្ញុំមកចង់អភិវឌ្ឍប្រទេសខ្ញុំមកចង់ឲ្យខ្មែរឈប់ក្រនេះជាគោលដៅដែលធំដែលខ្មែរឈប់ក្រដែលសមាជិកាចង់បានដូច្នេះភាពយុត្តិធម៌ត្រឹមត្រូវរៀលដេម៉ូក្រាស៊ីនេះដែលគណៈបកយើងចង់បានមិនមែនមានន័យថាបើសិន24បាន40000បើលើកក្រោយបាន60000 70000អានឹងមានន័យថាចង់សម្ដែងហើយលោកធ្វើការត្រឹមត្រូវហើយបានជាម្ដងចេះម្ដងចុះហើយបើមិនទាន់នឹងបានឈ្នះផងលោកប្រកាសមុនបានហើយយកតែគណៈបកទីយកមកនិយាយអានេះគឺជាការរៀបចំរបស់ក្រុមឬជនណាកំហុសតែមួយបាទលោកក្រវាញ់ដារ៉នដោយសារតែបញ្ហាមិនប្រក្រតីនៃការបោះឆ្នោតដែលលោកបានលើកឡើងថាមានការបាត់ឈ្មោះហើយមានអ្នកទៅបោះឆ្នោតប៉ុន្តែមិនបានបោះឆ្នោតជាដើមហើយបញ្ហាហ្នឹងក៏លើកឡើងដូចគ្នាដោយគណៈបកសង្គ្រោះជាតិនៅពេលសប្តាហ៍ថ្ងៃដោយលោកបានជ្រាបតើគណៈបកខ្មែរជប់ក្រនឹងចូលរួមការតវ៉ាជាមួយគណៈបកសង្គ្រោះជាតិទេបើសិនជាមានបាតកម្មទ្រង់ទ្រាយធំប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតនៅពេលខាងមុខមែននោះបាទសិនជាគណៈបកសង្គ្រោះជាតិនិងគណៈបកសង្គ្រោះពេជ្រតែមានបំណងនឹងបដិសេធដូចគ្នាខ្ញុំគណៈបកខ្មែរជប់ក្រខ្ញុំហ៊ានចូលរួមនឹងចេញមុខស្រែកតែម្ដងខ្ញុំមិនខ្លាចទេពីព្រោះគោលដៅនេះវាជារឿងគោលដៅនិងគោលការណ៍ដូចគ្នាបាទអានេះជាគោលការណ៍ដូចគ្នាខ្ញុំនឹងចូលរួមដើម្បីធ្វើឲ្យពិធីនេះការផ្លាស់ប្ដូររដ្ឋាភិបាលថ្មីនេះឲ្យបានហ្មងខ្ញុំនឹងរៀបចំធ្វើឲ្យបានបាទតាមលោកក្នុងនាមជាតំណាងគណៈបកដែលទទួលបានសម្លេងតិចតួចបើយើងដឹងពេលបច្ចុប្បន្នដែលប្រកាសដោយកោជបហ្នឹងសម្រាប់ការបោះឆ្នោតរឿងនេះតើលោកចង់ឲ្យមានការដោះស្រាយស្ថានភាពនយោបាយតាមរបៀបណាតើគណៈបកលោកត្រូវទាមទារឲ្យមានការបោះឆ្នោតឡើងវិញឬថាគណៈបកដែលកោជបប្រកាសថាជាប់ឆ្នោតនោះត្រូវសម្របសម្រួលគ្នាបញ្ជាការធ្វើបាតកម្មតវ៉ាដែលនាំឲ្យបង្កទៅជាការបង្ក្រាបឬក៏ហិង្សានៅក្នុងសង្គមយើងនៅពេលបោះឆ្នោតហ្នឹងបាទលោកត្រូវចាំថាគណៈបកវិមាន8ហើយដែលបានជាជាងមិនយកបើសិនជាសុំការត្រួតពិនិត្យនិងការរួមរងគ្នាត្រូវមានគណៈបក8ចូលរួមហើយអស់លោករហូតមកដល់ឥឡូវមានគណៈបក3គណៈបកសង្គ្រោះជាតិគណៈបកខ្មែរជប់ក្រនិងគណៈបកហ្វុនសិនពេជ្របានបដិសេធរួចទៅហើយគណៈបកផ្សេងទៀតខ្ញុំមិនដឹងថាគាត់ទៅខាងណាទេកន្លែងនេះហើយបានទីខ្ញុំថាមធ្យោបាយដោយសារតែភាពអយុត្តិធម៌គ្រប់កន្លែងដោយសារតែជាតិគ្រប់កន្លែងមធ្យោបាយបើសិនជាគណៈបកសង្គ្រោះជាតិឈ្នះវានឹងមានសង្គ្រាមឆ្លុះគ្នាបើគណៈបកប្រជាជនឈ្នះក៏ប្រជាជនបះបោកទីទាំងអស់គ្នាហ្នឹងនៅតែមានសង្គ្រាមនៅតែមានរឿងរ៉ាវមិនចេះចប់ទេប៉ុន្តែបើសិនជាអង្គការសហប្រជាជាតិសហភាពអឺរ៉ុបសហរដ្ឋអាមេរិកជប៉ុនអាល្លឺម៉ង់ស្អីទាំងអស់មករួបរวมគ្នាធ្វើដើម្បីដំណោះស្រាយរៀបចំបោះឆ្នោតសារដំឡើងវិញឆ្នាំក្រោយឬក៏2ឆ្នាំទៀតលោកត្រូវមានដំណាភាពឲ្យមនុស្សដទៃគណៈបកដទៃមានសិទ្ធិស្អីទៅរ៉ាត់យោក៏ដោយស្អីទៅគុំសម្លុតគេគុំគម្រាមគេផ្ដោតយុទ្ធធម៌ផ្ដោតសេរីភាពឲ្យគេធ្វើសម្បែបយ៉ាងទៅអានោះដែលខ្ញុំមើលឃើញថាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visu Barang RFE អរគុណមេងហួរដែលបានរៀបចំបទសម្ភាសន៍នៅថ្ងៃនេះលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់ Visu Barang អន្តរជាតិ RFE ជាខេមរៈភាសាព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះគឺជាលើកទី1ដែលលោកប្រធានាធិបតីអាមេរិកបានចំណាយពេលដ៏ច្រើននិងបកស្រាយជាសាធារណៈអំពីកម្មវិធីលួចតាមដានយកការតាមប្រព័ន្ធទូរទស្សន៍មនាគមន៍ដ៏ចម្រូងចម្រាសកម្មវិធីលួចស្ដាប់ដែលមានសារៈសំខាន់បំផុតសម្រាប់សន្តិសុខអាមេរិកប៉ុន្តែលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាបានសន្យាធ្វើកំណែទម្រង់លើសពីនេះទៅទៀតដើម្បីស្ដារទំនុកចិត្តរបស់សាធារណមតិអាមេរិកលោកអូបាម៉ានាឱកាសសន្និសីទកាសែតនៅថ្ងៃសុក្រទី9សីហា2013បានប្រកាសធ្វើការសាររើមើលច្បាប់ប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្ម Patriot Act និងចាត់វិធានការមួយចំនួនសម្រាប់ការពារជីវិតឯកជននិងសេរីភាពបុគ្គលឲ្យកាន់តែមានតម្លាភាពយើងស្ដាប់បទអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាជំរាបសួរម៉ូនីកាសុកមិញតើអ្វីទៅជាច្បាប់ Patriot Act និងអ្វីទៅជាវិធានការដែលលោកប្រធានាធិបតីអាមេរិកស្នើឡើងដើម្បីឲ្យមានតម្លាភាពនោះចាច្បាប់ Patriot Act គឺបានចូលជាធរមាននៅក្នុងក្របខ័ណ្ឌដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មនៅក្នុងសម័យដឹកនាំដោយលោកប្រធានាធិបតីអាមេរិក George W. Bush ក្រោយពីមានមហាភេរវកម្មនៅ World Trade Center និងនៅមន្ទីរបញ្ចកោណកាលពីថ្ងៃទី11កញ្ញាឆ្នាំ2001នៅក្នុងចង្កោមអត្ថបទច្បាប់នោះមានជំពូកមួយដែលរដ្ឋាភិបាលអាមេរិកក្រសួងស៊ើបការនិងស្ថាប័នស៊ើបអង្កេតតែងតែយកមកធ្វើជាសំអាងសម្រាប់ចូលទៅលួចយកព័ត៌មានសម្ងាត់ទាំងឡាយតាមទូរស័ព្ទតាម
សារអេឡិចត្រូនិកមានទាំងរយៈពេលមានទាំងឈ្មោះលេខនិងខ្លឹមសារដែលសម្ងាត់តែស្របច្បាប់ទាំងអស់ក៏ប៉ុន្តែក្រោយការបកអាក្រាតរបស់ Edward Snowden ស្ដីអំពីកម្មវិធីស៊ើបការសម្ងាត់ដែលមានឈ្មោះថា Prims មកចំណោទតាក់ទងនឹងបញ្ហាសិទ្ធិសេរីភាពរបស់បុគ្គលនិងការលួចយកព័ត៌មានសម្ងាត់បានចោទឡើងកាន់តែខ្លាំងនិងបានក្លាយទៅជារឿងអាស្រូវដ៏ធំមួយរបស់សហរដ្ឋអាមេរិកហើយដូច្នេះហើយបានជានៅថ្ងៃម្សិលមិញនេះលោកប្រធានាធិបតីអាមេរិក Barack Obama ត្រូវការពង្រឹងទំនុកចិត្តមតិសាធារណៈឡើងវិញចង់បិទទំព័រចាស់នៃសំណុំរឿងលួចស្ដាប់ព័ត៌មានឯកជនដោយបើកសក្តានុពលថ្មីនៅក្នុងវិស័យស៊ើបការអាមេរិកនេះប្រកបដោយតម្លាភាពវិធានការទី1ម៉ូនីកាគឺបង្កើតក្រុមអ្នកជំនាញត្រួតពិនិត្យសកម្មភាពរបស់ទីភ្នាក់ងារសន្តិសុខអាមេរិកហៅកាត់ថា NSA បន្ទាប់មកតុលាការភ្នាក់ងារស៊ើបអង្កេតដែលមានសមាជិកចៅក្រម11នាក់ជាអ្នកសម្រេចការដោយសម្ងាត់ឲ្យទីភ្នាក់ងារ NSA នោះចេញយកទិន្នន័យឬក៏ចូលទៅយកព័ត៌មាននៅក្នុងក្រុមហ៊ុនទូរស័ព្ទឬក៏អ៊ីនធឺណិតពីមុននឹងត្រូវមានអ្នកត្រួតត្រាពីលើលោកប្រធានាធិបតីអាមេរិកក៏ប្រាថ្នាតែងតាំងឲ្យមានអ្នកទទួលខុសត្រូវផ្នែកជីវិតឯកជននិងសេរីភាពបុគ្គលនៅក្នុងភ្នាក់ងារនេះដើម្បីធ្វើឲ្យមានផ្លូវឯករាជ្យមួយធានាបាននៅលំនឹងរវាងពាក្យថាសន្តិសុខជាតិនិងជីវិតឯកជនរបស់ប្រជាពលរដ្ឋអាមេរិកហើយច្បាប់ Patriot Act ក៏នឹងត្រូវសើរើមើលឡើងវិញរដ្ឋាភិបាលរបស់លោកអូបាម៉ានឹងសហការជាមួយនឹងរដ្ឋសភាដើម្បីធ្វើកំណែទម្រង់ច្បាប់នេះឲ្យបានសមស្របនិងឆ្លើយតបនឹងសេចក្តីព្រួយបារម្ភរបស់បណ្ដាជនអាមេរិកក៏ដូចជាប្រទេសជាសម្ព័ន្ធមិត្តចំពោះការរំលោភបំពានសេរីភាពផ្នែកលួចស៊ើបការព័ត៌មានទាំងអស់នេះក៏ប៉ុន្តែលោកបារ៉ាក់អូបាម៉ាគឺមិនបោះបង់ចោលដាច់ខាតឡើយចំពោះច្បាប់និងកម្មវិធីស៊ើបការទាំងអស់នេះពីព្រោះថាមានប្រយោជន៍ខ្លាំងណាស់សម្រាប់ប្រឆាំងនឹងអំពើភេរវនិយមចា៎ប៉ុន្តែបើគ្មានការកោះកកាយរបស់ Snowden លោកប្រធានាធិបតីអាមេរិកទំនងជាមិនចំណាយពេលវេលាដ៏សន្ធឹកសន្ធាប់លើសកម្មភាពរបស់ NSA ហើយជំនួបទ្វេភាគីជាមួយនឹងសមាភាគីរុស្ស៊ីលោក Vladimir Putin ក៏ទំនងជាអាចប្រព្រឹត្តទៅបានផងដែរនៅខែកញ្ញាខាងមុខចាមែនហើយម៉ូនីកានៅត្រង់ចំណុចនេះលោកប្រធានាធិបតីអាមេរិកបានបង្ហាញភាពដាច់ខាតច្បាស់លាស់ណាស់គឺគ្មានទេការអនុគ្រោះទោសឬក៏ការយោគយល់ចំពោះ Snowden ពីព្រោះសម្រាប់លោក Barack Obama សកម្មភាពនិងទង្វើរបស់ Snowden ដែលបានទម្លាយរឿងសម្ងាត់នៃកម្មវិធីស៊ើបការអាមេរិកដល់ពិភពលោកនេះគឺជាទង្វើមួយដែលមិនអាចចាត់ទុកថាជាអ្នកស្នេហាមាតុភូមិបានឡើយលោកប្រធានាធិបតីអាមេរិក Barack Obama នោះគាត់ប្រាថ្នាចង់ឲ្យ Snowden នោះត្រូវតែត្រឡប់មកសហរដ្ឋអាមេរិកវិញដើម្បីទទួលការកាត់ទោសឯតកតងទៅនឹងទំនាក់ទំនងជាមួយលោកប្រធានាធិបតីរុស្ស៊ីពូទីនវិញលោកអូបាម៉ាធ្វើត្បិតតែបានសម្ដែងការសោកស្ដាយចំពោះសកម្មភាពប្រឆាំងអាមេរិកដែលកើនឡើងជានិច្ចនៅរុស្ស៊ីក្នុងរយៈកាលប្រមាណខែចុងក្រោយនេះក៏ប៉ុន្តែនៅតែអះអាងជានិច្ចថាគ្មានទំនាក់ទំនងមិនល្អណាមួយជាមួយនឹងលោកពូទីនទេជំនួបទល់មុខគ្នារវាងប្រមុខដឹកនាំទាំងពីរត្រូវលុបចោលមែនក៏ប៉ុន្តែមូនីកាលោកប្រធានាធិបតីអាមេរិករូបនេះបានអះអាងដដែលថានឹងខិតខំបង្រួញការខ្វែងគំនិតគ្នាលើផ្នែកបុគ្គលហើយធានាអះអាងថានឹងគ្មានសង្គ្រាមត្រជាក់នៅរវាងប្រទេសទាំងពីរគឺអាមេរិកនិងរុស្ស៊ីឡើយអាមេរិកនៅតែចូលរួមជានិច្ចធ្វើក្នុងការធ្វើកីឡាអូឡ িম্প ពិករដូវត្រជាក់នៅឯប្រទេសរុស្ស៊ីនាខែកុម្ភៈឆ្នាំ2014ខាងមុខដោយជាការគ្រោងទុកគ្មានសង្គ្រាមត្រជាក់ជាលើកទី2ក៏ត្រូវបានបញ្ជាក់ដោយរដ្ឋមន្ត្រីក្រសួងការបរទេសរុស្ស៊ីដែរនាឱកាសជួបពិភាក្សាគ្នាដ៏វែងប្រមាណជា5ម៉ោងជាមួយនឹងសហភាគីអាមេរិកនៅល្ងាចមិញនៅសហរដ្ឋអាមេរិកសូមបញ្ជាក់ថាជំនួបរវាងប្រធានាធិបតីទាំងពីរគឺលោកអូបាម៉ានិងពូទីនបានលុបចោលមែនពីព្រោះតែរឿងអាស្រូវ Snowden ក៏ប៉ុន្តែជំនួបថ្នាក់ប្រមុខការទូតនិងរដ្ឋមន្ត្រីក្រសួងការពារជាតិនៅតែប្រព្រឹត្តទៅដោយធម្មតាម៉ូនីកាអរគុណសុកមិញចំពោះបទអន្តរាគមន៍នៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE មុននឹងជួនកម្មវិធីបន្តខ្ញុំសូមរំលឹកព័ត៌មានសំខាន់ឡើងវិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសកខេងបានចេញសេចក្តីណែនាំមួយនៅថ្ងៃសៅរ៍នេះឲ្យអាជ្ញាធរមូលដ្ឋានបម្រើប្រជាពលរដ្ឋទាំងអស់ដោយស្មើភាពគ្នានិងមិនលំអៀងសេចក្តីណែនាំនេះបានធ្វើឡើងបន្ទាប់ពីក្រមសង្គមស៊ីវិលបានសម្ដែងការព្រួយបារម្ភអំពីការគំរាមកំហែងជាច្រើនដែលកំពុងតែកើតឡើងនៅឯមូលដ្ឋាននៅក្រៅការបោះឆ្នោតតាក់ទងទៅនឹងគណៈបកនយោបាយធំទាំងពីរការចរចាស្ដីពីការបង្កើតក្រុមគណៈកម្មការចម្រុះដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតមិនទាន់មានអ្វីដំណើរការទៅមុខនោះទេរហូតមកទល់ល្ងាចថ្ងៃសៅរ៍នេះភាគីនៃគណៈបកនយោបាយទាំងពីរនៅមិនទាន់បានតាក់ទងគ្នាជាថ្មីនៅឡើយហើយបានរក្សាជំហរតឹងរឹងរៀងខ្លួនដដែល
អំពីគម្រោងការធ្វើបាតុកម្មគណៈបកផ្នែកឈប់ក្រដែលគ្រោងរៀបចំបាតុកម្មមួយនៅថ្ងៃអាទិត្យទី11សីហាស្អែកនេះដើម្បីប្រឆាំងលទ្ធផលបោះឆ្នោតបានលុបចោលគម្រោងនេះវិញដោយសារក្រសួងមហាផ្ទៃមិនអនុញ្ញាតច្បាប់ប៉ុន្តែមេដឹកនាំគណៈបកនេះប្រកាសថានឹងចូលរួមធ្វើបាតុកម្មជាមួយគណៈបកសង្គ្រោះជាតិប្រសិនបើមានបាតុកម្មកើតឡើងនៅពេលខាងមុខនៅប្រទេសអេហ្ស៊ីបមានមនុស្សរងរបួសប្រមាណជា20នាក់នៅក្នុងការប៉ះទង្គិចគ្នាយ៉ាងហិង្សារវាងក្រុមសកម្មជនអ្នកគាំទ្រនិងអ្នកប្រឆាំងលោកប្រធានាធិបតីធ្លាក់ពីអំណាចលោកម៉ុកស៊ីនៅថ្ងៃសុក្រទី9សីហាម្សិលមិញមានអ្នកគាំទ្រលោកម៉ុកស៊ីរាប់សិបពាន់នាក់បាននាំគ្នាធ្វើបាតុកម្មនៅតាមផ្លូវក្នុងទីក្រុងកែដើម្បីប្រឆាំងនឹងរដ្ឋអំណាចថ្មីដែលពួកគេចាត់ទុកថាមិនស្របច្បាប់នៅប្រទេសចិនសេដ្ឋកិច្ចរបស់ប្រទេសមហាយអាស៊ីមួយនេះកំពុងបន្តបង្ហាញឲ្យឃើញនៅសញ្ញាត្រឹងមួយកន្លែងនិងហាក់ដូចជាមានល្បឿនថយបន្តិចតួលេខចេញផ្សាយដោយក្រសួងពន្ធដារកាលពីថ្ងៃប្រហ័សទី8សីហាបង្ហាញថាសំណល់ពាណិជ្ជកម្មបានធ្លាក់ចុះជិត 30% គិតត្រឹមខែកក្កដារយៈពេល1ឆ្នាំទិន្នន័យនេះបានបញ្ជាក់ពីការថយចុះនៃការនាំទំនិញចូលនិងការនាំទំនិញចេញក្នុងរយៈពេលប្រមាណខែចុងក្រោយនេះបទយកការយុវជនស្ម័គ្រចិត្តកាកបាទក្រហមជាច្រើនរយនាក់ដែលមកពីសាលានានានៅរាជធានីភ្នំពេញបានចំណាយពេលវេលាផ្ទាល់ខ្លួនចុងសប្តាហ៍ដើម្បីអប់រំណែនាំឲ្យអ្នកធ្វើដំណើរតាមដងផ្លូវគោរពច្បាប់ចរាចរណ៍គេយល់ថាការងារនេះជាការងារជួយសង្គមបើត្បិតតែការអប់រំណែនាំទាំងនេះមិនបានប្រសិទ្ធភាពភ្លាមទាំងស្រុងតែវាប្រៀបដូចជាភ្លៀងរលឹមគឺយូរទៅប្រជាពលរដ្ឋនឹងយល់បន្តិចម្ដងនេះជាប្រធានបទនៃបទយកការរបស់ជាប៊ុនធឿនខ្ញុំជាយុវជនស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាប្រចាំវិទ្យាល័យជាសិនសម្រាប់រដ្ឋសូមជម្រាបជូនពុកម៉ែបងប្អូនឲ្យបានជឿថា1ព្រោះច្បាប់ចរាចរណ៍គឺគ្រប់អាយុជីវិតខ្លួនឯង2កុំបើកបរហូលលឿននៃច្បាប់បានកំណត់3បើសិនស្រាកុំបើកបរបើកបរកុំសេពស្រានេះជាសម្លេងអំពាវនាវនិងណែនាំអំពីច្បាប់ចរាចរណ៍នៅកែងភ្លើងស្តុបរវាងផ្លូវសហព័ន្ធរុស្ស៊ីនិងវិថីមនីវង្សរបស់ក្រុមយុវជនស្ម័គ្រចិត្តមួយក្រុមដែលមានគ្នាប្រមាណជា16នាក់និងគ្រូដឹកនាំម្នាក់ចាប់ផ្ដើមតាំងពីម៉ោងប្រមាណ 7 ព្រឹកនាថ្ងៃសៅរ៍យុវជនណាំសុភ័ក្រដែលជាប្រធានក្រុមយុវជនស្ម័គ្រចិត្តមកពីវិទ្យាល័យជាស៊ីមចម្រើនរដ្ឋខណ្ឌឫស្សីកែវបានបែងចែកក្រុមការងាររបស់ខ្លួនរួចទៅហើយសុភ័ក្រពោលថាសប្បាយចិត្តនឹងការចូលរួមការងារសង្គមចាប់ពីម៉ោង7មកយើងចែកគ្នាទៅតាមក្រុមដោយមកក្នុងមួយសាលាហ្នឹងមាន16នាក់អញ្ចឹងយើងបែងចែកជា4ក្រុមដោយមួយក្រុមមាន4នាក់អញ្ចឹងក្រុមយើងមាន2នាក់សម្រាប់កាន់តុងនៅលើផ្លូវ2នាក់ទៀតសម្រាប់កាន់បដាណែនាំផ្សេងៗដូចជាការទៅច្បាប់ចរាចរណ៍ដល់ប្រជាពលរដ្ឋអញ្ចឹងដល់ពេល4នាក់ហ្នឹងយើងត្រូវដូរគ្នាទៅវិញទៅមកដើម្បីចែករំលែកកុំឲ្យហត់ខ្លាំងពេកប៉ុន្តែយើងអត់អាចហត់និយាយថាហត់បានព្រោះយើងចូលរួមការងារសង្គមអញ្ចឹងយើងត្រូវនិយាយពាក្យថាសប្បាយរីករាយទៅប៉ុណ្ណឹងដៃកាន់មេក្រូបំពងសម្លេងប្រាប់ឲ្យអ្នកដំណើរគោរពច្បាប់ចរាចរណ៍ដោយជុំវិញមានក្រុមការងាររបស់គេផ្សេងទៀតបានបង្ហាញពីផ្លាកសញ្ញាចរាចរណ៍នៅក្រោមកម្ដៅថ្ងៃពេលព្រឹកព្រលឹមសុភ័ក្របញ្យល់ដោយប្រាប់អំពីគ្រោះថ្នាក់ចរាចរណ៍ជាយថាហេតុអាចកើតមានឡើងនៅពេលចប់ភ្លើងសញ្ញាបៃតងហើយអ្នកដំណើរនៅតែបន្តទៅមុខណែនាំយើងគាត់ជួយណែនាំគាត់ថាកុំឲ្យឈប់លើសកំណត់ផ្លូវហើយគាត់គ្រប់ពេលដែលភ្លើងលឿងមកដល់កុំថយទៅព្រោះអាចពេលណាភ្លើងលឿងរយៈពេល13វិនាទីអញ្ចឹងអាចឡានផ្សេងមកដល់អញ្ចឹងគាត់អាចជិះចៃដន្យនៅពេលហ្នឹងក៏បានដែរនៅចំផ្លូវកែងយុវជនចំនួន4នាក់ដែលស្លៀកសម្លៀកបំពាក់កាកបាទក្រហមកម្ពុជាបានឈរសម្លឹងសង្កេតមើលអ្នកដំណើរតាមដងផ្លូវដោយយកចិត្តទុកដាក់បំផុតម៉ូតូឡានបានឈប់ត្រៀបត្រានៅពេលដែលភ្លើងស្តុបឲ្យសញ្ញាពណ៌ក្រហមយុវសិស្សឆេងតូឡាដែលរៀននៅថ្នាក់ទី12នៃវិទ្យាល័យជាស៊ីមចម្រើនរដ្ឋដូចគ្នាបានលើកដៃដែលមានកាន់ទង់ជាតិកាកបាទក្រហមកម្ពុជារាំងផ្លូវកុំឲ្យអ្នកដំណើរហួសគំនូសសនិងឆ្លងកាត់ទៅមុខតូឡាបង្ហាញថាយើងមើលថាទីក្រុងគឺសម្បូរទៅដោយមានរថយន្តឬក៏ម៉ូតូច្រើនហើយអញ្ចឹងទៅខ្ញុំជឿពេលនៃការសិក្សាគឺនៅថ្ងៃសៅរ៍គឺខ្ញុំចូលរួមចំណែកជួយទៅដល់ក្នុងសង្គមគឺខ្ញុំបានចុះសមត្ថភាពតបចរាចរណ៍ខាងកាកបាទក្រហមចុះទៅខ្លះហើយខ្ញុំចុះនេះគឺខ្ញុំជាអ្នកនិយាយផ្សព្វផ្សាយអំពីពាក្យស្លោកឲ្យប្រជាពលរដ្ឋទាំងអស់ឲ្យបានគ្រប់នៅបានដឹងហើយនឹងអនុវត្តនៅពាក្យស្លោករបស់ច្បាប់ចរាចរណ៍ការធ្វើជីវិតអ្នកគឺពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវ5កុំប្រើប្រាស់ទូរស័ព្ទដៃនៅពេលកំពុងបើកបរ6គោរពច្បាប់
ចរាចរណ៍ចូលកំពង់ពេទ្យការភាពទៀត ម៉ោងប្រមាណ 7:08 ព្រឹកមនុស្សម្នានៅតែបន្តធ្វើដំណើរឥតដាច់ហើយសម្លេងប្រាប់អំពីសារសុវត្ថិភាពក្នុងការធ្វើដំណើរតាមដងវិថីរបស់ក្រមយុវជននៅតែបន្តនៅភ្លើងស្តុបទូកករវាងកែងវិថីសហព័ន្ធរុស្ស៊ីនិងម៉ៅស៊ីនតុងការធ្វើចរាចរណ៍មានដំណើរកាន់តែច្រើនតែមិនមានភាពកកស្ទះខ្លាំងក្លាដូចពេលល្ងាចឡើយដោយសារតែអ្នកបញ្ជាយានយន្តជាច្រើនគោរពច្បាប់ចរាចរណ៍ក្រោមវត្តមានរបស់យុវជនស្ម័គ្រចិត្តយុវតីស្រីលក្ខជាអ្នកស្ម័គ្រចិត្តមួយរូបមកពីវិទ្យាល័យបូរី100ខ្នងបានពន្យល់ថាមនុស្សម្នាជាច្រើនគោរពច្បាប់ចរាចរណ៍ចំណែកអ្នកមួយចំនួនទៀតហាក់ដូចជាមិនសូវចង់គោរពអំពីច្បាប់ចរាចរណ៍នោះទេខ្ញុំស្ម័គ្រចិត្តបាន2ដងហើយគេឃើញថាអ្នកខ្លះគោរពច្បាប់បានល្អប៉ុន្តែអ្នកខ្លះទៀតអត់បានគោរពល្អទេគាត់មានការថាលើសគំនូសសដែលយើងថាកំណត់ឲ្យគាត់ឈប់កុំឲ្យលើសតែគាត់ឈប់លើសទៅពួកខ្ញុំជាយុវជនហ្នឹងទៅប្រាប់គាត់ថាឲ្យគាត់ចូលទៅក្នុងទីកុំឲ្យលើសចឹងក្នុងសម្លៀកបំពាក់ពណ៌ផ្ទៃមេឃខ្ចីដែលមានផ្លាកសញ្ញាកាកបាទក្រហមកម្ពុជានិងបានពន្យល់ដល់សិស្សក្នុងការបែងចែកក្រុមលោកគ្រូបានកក្កដាដែលដឹកនាំក្រុមសិស្សមកពីវិទ្យាល័យជាស៊ីមចម្រើនរដ្ឋបង្ហាញថាក្នុងមួយសាលាមានសិស្សស្ម័គ្រចិត្តតាំងពីថ្នាក់អនុវិទ្យាល័យដល់វិទ្យាល័យហើយពួកគាត់តែងតែចុះមកជួយការងារនេះចំនួន2សប្តាហ៍ម្ដងក្នុងមួយខែនៅព្រឹកថ្ងៃសៅរ៍ដែលមួយក្រុមមានគ្នា16នាក់ហើយសិស្សទាំងនោះបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលអំពីច្បាប់ចរាចរណ៍ជាច្រើនដងផងដែរមុននឹងមកហ្នឹងគឺយើងបានបណ្ដុះបណ្ដាលក្មេងៗជាពិសេសគឺក្រុមយុវជនសហបាលខមយើងនៅតាមសាលាមួយដែលគាត់យល់អំពីច្បាប់របស់ច្បាប់ចរាចរណ៍ហើយដើម្បីគាត់យល់ដើម្បីងាយគាត់មកផ្សព្វផ្សាយបន្តហើយនឹងបញ្ជូនសារមួយចំនួនទៅដល់ពលរដ្ឋដែលធ្វើដំណើរតាមដងផ្លូវឲ្យគាត់មានស្មារតីគោរពច្បាប់និងមានការជាស្រ័យខ្ពស់លោកគ្រូលើកឡើងថាប្រជាជនកាន់តែច្រើនបានយល់ដឹងអំពីច្បាប់ចរាចរណ៍ថ្មីត្បិតតែអ្នកមួយចំនួនមិនសូវចាប់អារម្មណ៍តាមរយៈសកម្មភាពរបស់យុវជនការបាលខំយើងឃើញថាពលរដ្ឋមួយចំនួនធំពួកគាត់មានស្មារតីគោរពច្បាប់ចរាចរណ៍ហើយពួកគាត់យល់អំពីកាតព្វកិច្ចនិងសិទ្ធិរបស់គាត់នៅតាមដងផ្លូវនីមួយៗប៉ុន្តែទន្ទឹមមនុស្សក៏យើងសង្កេតឃើញពលរដ្ឋមួយចំនួនទៀតហាក់ដូចជានៅមានគេហៅថាគាត់នៅមានការយល់ដឹងនៅតែទួចចាក់ទើនៅនឹងច្បាប់ហើយពេលខ្លះគាត់មិនគ្រប់ច្បាប់មិនរួចច្បាប់អញ្ចឹងហើយយើងទទូចហើយសូមឲ្យពលរដ្ឋទាំងអស់ចូលរួមគោរពច្បាប់ចរាចរណ៍របស់គ្នាដើម្បីការពារជីវិតខ្លួនឯងផងនិងការពារជីវិតអ្នកដទៃផងតែទោះជាយ៉ាងណាលោកគ្រូយល់ថាសារទាំងនេះនឹងជ្រួតជ្រាបដល់អ្នកបើកបរទាំងអស់ដោយប្រើពេលវេលាបន្តិចម្ដងវាដូចជាព្រឹងរលឹមអញ្ចឹងសន្សំតិចថ្ងៃណាមួយគាត់យល់ហើយវាច្រើនតាមរយៈការបញ្ជូនសារហ្នឹងគឺយើងសង្កេតឃើញថាពលរដ្ឋហ្នឹងគាត់ចាប់ផ្ដើមយល់ជាបណ្ដាប៉ុន្តែការងារនេះត្រូវការពេលវេលាសម្លេងប្រាប់អំពីសុវត្ថិភាពចរាចរណ៍នៅតែបន្តរហូតដល់ម៉ោង 9 ព្រឹកគឺម៉ោងដែលក្រុមយុវជនស្ម័គ្រចិត្តត្រូវបញ្ចប់ការងាររបស់ពួកគេដៃកំពុងតែរៀបចំទុកដាក់ប្រដាប់ប្រដាផ្សព្វផ្សាយលោកគ្រូទូចសាវ៉េតអ្នកដឹកនាំក្រុមយុវជនមកពីវិទ្យាល័យបូរី100ខ្នងបានពន្យល់ថាក្រុមសិស្សទាំងអស់បានទទួលការបណ្ដុះបណ្ដាលជាច្រើនទាក់ទងនឹងច្បាប់ចរាចរណ៍និងសង្គ្រោះបឋមផងដែរកម្លាំងយុវជនកាកបាទដែលមានទាំងពីរភេទមានយុវជននិងយុវនារីហ្នឹងគឺសុទ្ធសឹងតែបានចូលរួមបណ្ដុះបណ្ដាលអំពីទីមួយសង្គ្រោះបឋមដែលសង្គ្រោះបឋមហ្នឹងគឺមានគ្រូអ្នកគ្រូពេទ្យដែលជាជំនាញហ្នឹងមកផ្សព្វផ្សាយហើយយកយុវជនហ្នឹងឯងជាអនុវត្តផ្ទាល់នៅពេលមានគ្រោះថ្នាក់លោកគ្រូបញ្ជាក់ថាក្រុមយុវជនមានសារៈសំខាន់ណាស់នៅក្នុងការងារនេះដោយពួកគាត់បានរៀនជំនាញសង្គ្រោះបឋមសម្រាប់ជួយហេតុការណ៍គ្រោះថ្នាក់បន្ទាន់នៅពេលដែលមានបដិហេតុហើយការសង្គ្រោះបឋមនេះគឺសំខាន់ណាស់ហើយចាំបាច់ទៀតពីព្រោះថាចាំបាច់យ៉ាងម៉េចពីព្រោះថាមុននឹងឡានឬក៏គ្រោះបន្ទាន់មកដល់អញ្ចឹងអ្នកសង្គ្រោះបឋមហ្នឹងត្រូវជួយសង្គ្រោះជនដែលជួបឧបទ្ទហេតុគ្រោះថ្នាក់ចរាចរណ៍នៅតែបន្តកើតមានឡើងនៅលើដងវិថីនានានៅក្នុងសេចក្តីប្រកាសព័ត៌មានមួយរបស់អគ្គលេខាធិការដ្ឋាននៃគណៈកម្មការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកចុះថ្ងៃទី1សីហាកន្លងទៅបង្ហាញថាក្នុងឆ្នាំ2012កន្លងទៅមានជនរងគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកប្រមាណជា 15,600 នាក់ក្នុងចំណោមជនរងគ្រោះទាំងនោះមានអ្នកស្លាប់ជាង 1,960 នាក់និងអ្នករងរបួសធ្ងន់ចំនួនជិត 5,350 នាក់បើធៀបទៅនឹងឆ្នាំ2011ចំនួនជនរងគ្រោះបានថយចុះចំនួន 6% ក៏ប៉ុន្តែចំនួនអ្នកស្លាប់បានកើនឡើងរហូតដល់ 3% លោកកឹមយីដេតអគ្គលេខាធិការរងនៃគណៈកម្មការជាតិសុវត្ថិភាពចរាចរណ៍ផ្លូវគោកបានបង្ហាញថាគ្រោះថ្នាក់ចរាចរណ៍កើតឡើងច្រើនជាងគេនៅតំបន់
នៅរាជធានីភ្នំពេញនិងជាពិសេសនៅតាមផ្លូវជាតិសំខាន់ៗជាច្រើនមូលហេតុដោយសារតែការបើកបរហួសល្បឿនកំណត់ករណីគ្រោះថ្នាក់ចរាចរណ៍ដំណាក់កាលខ្លះមានដល់ 50% នៃល្បឿនលើកំណត់ហើយទី2មានបញ្ហាមិនគោរពសិទ្ធិអតិថិភាពហើយនឹងសង្វឹងបើកបរក្នុងស្ថានភាពសង្វឹងទោះបីជា11ទៅដល់ 13% បាទមានករណីផ្សេងទៀតដូចជាបញ្ហាយានយន្តនៃតិចតួចហើយនឹងកត្តាផ្លូវមួយចំនួនដែរគ្រោះថ្នាក់ចរាចរណ៍បានធ្វើឲ្យប្រជាជនទាំងឡាយបាត់បង់អាយុជីវិតនិងទ្រព្យសម្បត្តិជាច្រើនដោយសារតែមូលហេតុផ្សេងៗដូចជាការមិនគោរពច្បាប់ចរាចរណ៍ជាដើមយុវសាស្ត្រឆេងតូឡាតែងតែប្រុងប្រយ័ត្នគោរពច្បាប់ចរាចរណ៍ជានិច្ចដោយសារតែមានបទពិសោធន៍បងប្រុសរបស់គេជាគំរូពីមុនគឺបងខ្ញុំគាត់ជួបគ្រោះថ្នាក់ចរាចរណ៍មួយដោយគាត់អត់បានពាក់មួកសុវត្ថិភាពការពារអាយុជីវិតរបស់គាត់ដល់ពេលចឹងហើយគឺនៅពេលដែលគាត់មានគ្រោះថ្នាក់ទៅគាត់ដួលគាត់ប៉ះចង្កិចនឹងក្បាលរបស់គាត់ធ្វើឲ្យបែកក្បាលហើយចឹងហើយនៅពេលដែលខ្ញុំឃើញហេតុការណ៍ជាក់ស្ដែងអញ្ចឹងខ្ញុំធ្វើឲ្យខ្ញុំមានអារម្មណ៍ថាមានជាមេរៀនមួយសម្រាប់ខ្ញុំផ្ទាល់ខ្លួនក៏ដូចជាអ្នកដទៃទៀតដែលមិនបានពាក់មួកការពារសុវត្ថិភាពនៅពេលដែលធ្វើដំណើរតាមដងផ្លូវសាធារណៈបទពិសោធន៍នៅក្នុងគ្រោះថ្នាក់ចរាចរណ៍បានធ្វើឲ្យយុវជនឈុនឈិនដែលជាអ្នកធ្លាប់មានគ្រោះថ្នាក់ចរាចរណ៍កន្លងមកចង់ធ្វើឲ្យអ្នកដំណើរតាមដងផ្លូវទាំងអស់គិតពីអាយុជីវិតខ្លួនឯងនិងអ្នកដទៃផងនៅពេលដែលធ្វើដំណើរម្ដងចឹងជាបទពិសោធន៍របស់ខ្ញុំបាត់ថាយើងគ្រោះថ្នាក់ចរាចរណ៍លើកមុនដែលមានភ័ព្វសំណាងមិនបានបាត់បង់ជីវិតឬក៏ខូចខាតអីធំដុំមែនប៉ុន្តែដែលខ្ញុំគ្រោះថ្នាក់ហ្នឹងគឺដោយសារម៉ូតូហើយម៉ូតូនោះយើងគ្រាន់តែប៉ះពីតិចតួចទេប៉ុន្តែក៏ខូចខាតច្រើនដែរដោយសារយើងក៏មានក្រេបខ្សែគ្រឿងសង្វឹងអីតិចតួចផងទៅតែយ៉ាងណាខ្ញុំនៅមានស្មារតីដោយសារខ្ញុំតែងតែព្យាយាមទៅណាមកណាគឺមិនដែលភ្លេចពីរឿងពាក់មួកសុវត្ថិភាពទេព្រោះថាមួកមួយជីវិតមួយលោកបានសង្កេតឃើញថាអ្នកបើកបរមួយចំនួននៅមិនទាន់សូវយល់ច្បាស់អំពីច្បាប់ចរាចរណ៍និងអ្នកបើកបរមួយចំនួនហាក់ដូចជាខ្វះអធ្យាស្រ័យគ្នាដើម្បីកាត់បន្ថយគ្រោះថ្នាក់ទាំងនេះលោកចង់ឲ្យមានការអនុវត្តច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួននិងបំបត្តិនូវនីតិរដ្ឋភាពទាំងឡាយលោកបានសំណូមពរថាក្នុងនាមជាប្រជាពលរដ្ឋម្នាក់ខ្ញុំក៏ស្នើសុំរាជរដ្ឋាភិបាលហ្នឹងថារកវិធីសាស្ត្រយ៉ាងណាដើម្បីកាត់បន្ថយដោយប្រសិទ្ធភាពនិងប្រសិទ្ធផលតែម្ដងពាក់ព័ន្ធនឹងគ្រោះថ្នាក់ចរាចរណ៍ហ្នឹងបើសិនជាចង់បានផ្លែផ្កាធំជាងហ្នឹងតែជាត្រូវបើគោលនយោបាយផ្សេងកាន់តែល្អតទៅទៀតកុំទៅចំណេញទៅអ្នកដំណើរលើកម្រិតកំណត់8គ្រោះថ្នាក់ចរាចរណ៍គឺបើកបរដោយសុវត្ថិភាព9ធ្វើដំណើរដោយសុវត្ថិភាពជាសុភមង្គលជនគ្រប់រូបសូមពុកម៉ែបងប្អូនធ្វើដំណើរដោយសុវត្ថិភាពសូមអរគុណព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង AFEគុណប៊ុនធឿនដែលបានរៀបចំបទយកការនៅថ្ងៃនេះលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE រៀនភាសាបារាំងជារៀងរាល់ថ្ងៃសៅរ៍លោកអ្នកនាងតែងតែបានរៀនភាសាបារាំងតាមវិទ្យុបារាំងអន្តរជាតិ RFE នៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី9ដែលនិយាយអំពីការណាត់ជួបភ្ញៀវដើម្បីជជែកពីការធ្វើជំនួញសូមលោកអ្នកនាងតាមដានស្ដាប់និងទទួលយកចំណេះដឹងភាសាបារាំងពីវិទ្យុយើងដូចតទៅ Radio France Internationale présente Comment vont les affaires? Mérienទី9 Aéro France ផ្នែកខាងកក់កន្លែងទុកអរុនសួស្ដីលោកស្រី Le Blanc បានបញ្ជាឲ្យ Isabelle Mercier ធ្វើដំណើរទៅប្រទេសស្វីសជាបន្ទាន់ព្រោះថាចំណែកផ្សារទំនិញ Paragem ត្រូវបានក្រុមហ៊ុនប្រជែងមួយឈ្មោះថា Gripo ដណ្ដើមយកបានមួយភាគធំខ្ញុំដែលស្ថិតនៅក្នុងការិយាល័យក៏បានផ្ទៀងត្រជាក់ស្ដាប់ Isabelle Mercier ទូរស័ព្ទទៅក្រុមហ៊ុនអាកាសចរ Aéro France ដើម្បីកក់កន្លែងជិះយន្តហោះក្នុងដំណើរពីប៉ារីទៅទីក្រុង Genève Nous allons vous répondre.
quitter. Nous allons vous répondre. Tu connais Aéro France, Daniel? Bien sûr, c'est une compagnie aérienne. Et est-ce que tu connais d'autres compagnies aériennes? Oui, bien sûr, Air France. Bravo, mais c'est quel type d'entreprise? C'est une entreprise publique. C'est vrai. En France, il y a deux sortes d'entreprises, les entreprises privées et les entreprises publiques. ឆ្លៀតឱកាសរងចាំចម្លើយតាមទូរស័ព្ទ Isabel បានបង្ហាត់បង្រៀនខ្ញុំអំពីមេរៀនផ្នែកខាងសេដ្ឋកិច្ចខ្លះៗ នាងពន្យល់ខ្ញុំថាសហគ្រាសសាធារណៈបារាំងហៅថា Entreprise Publique ជាកម្មសិទ្ធិរបស់រដ្ឋច្រើនជាផ្នែកសំខាន់នៃសេដ្ឋកិច្ចដូចជាការដឹកជញ្ជូនទូរគមនាគមន៍ធម្មពលបច្ចេកទេសកម្រិតខ្ពស់និងធនាគារចំណែកឯសហគ្រាសឯកជនបារាំងហៅថា Entreprise Privée ជារបស់ឯកជនម្នាក់ៗ Tu connais d'autres entreprises publiques? Oui, par exemple la compagnie des trains, la SNCF, la Société nationale des chemins de fer. Il y a aussi EDF, GDF, Électricité et Gaz de France, La Poste. La compagnie du téléphone est aussi une entreprise publique, n'est-ce pas? Oui, c'est France Télécom. Et quelles banques sont les entreprises publiques? Le Crédit Agricole ou le Crédit Lyonnais. Aéro France, bonjour. Veuillez ne pas quitter. Nous allons vous répondre. Aéro France Réservation, bonjour. Bonjour madame, je voudrais réserver une place sur un vol Paris-Genève. Oui. À quelle date? Le 3 mars, le mardi 3 mars. À quelle heure, madame? Tôt le matin. Nous avons un premier vol à 5h45 et un second vol à 6h20. Oh, c'est encore trop tôt. Après 8h, s'il vous plaît. À 8h30. 8h30, c'est très bien. Je réserve sur ce vol. Classe affaires ou économique? Classe affaires. Voulez-vous réserver pour le retour? Oui, pour le jeudi 5 mars, dans la soirée. Il y a un vol à 18h15. Il arrive à Paris, aéroport Charles de Gaulle, à 19h35. C'est parfait, je prends ce vol. C'est à quel nom? Au nom d'Isabelle Mercier, Société Paragem. Bien, je récapitule. La réservation est au nom d'Isabelle Mercier, Société Paragem. Vol 310 Paris-Genève, départ Paris-Charles de Gaulle le 3 mars à 8h30, arrivée à Genève à 9h45. Retour le 5 mars sur le vol 420 Genève-Paris, départ de Genève à 18h15, arrivée à Paris à 19h35. Le numéro de votre réservation est PA 9580. PA 9580. Vous pouvez retirer votre billet à l'aéroport 2 heures avant le départ ou 24 heures avant le départ dans une agence Aéro France. Le prix aller-retour est de 4000 francs à régler avant de retirer le billet. Très bien. Au revoir, madame, et merci. À votre service, madame. Isabel បានពន្យល់ខ្ញុំថានាងចូលចិត្តធ្វើដំណើរតាមយន្តហោះក្នុងថ្នាក់កិច្ចការដែលកៅអីអង្គុយធំទូលាយនិងស្ងាត់ជាងនៅថ្នាក់តម្លៃថោកដូច្នេះនាងអាចធ្វើការរៀបចំសំណុំរឿងនៅប្រទេសស្វីសដោយស្រួលនាងបានកត់លេខកក់យន្តហោះទុកដោយប្រយ័ត្នប្រយែងដើម្បីដកហូតយកសម្បត្តិកប៉ាល់ហោះនៅទីភ្នាក់ងារ Aéro France ឬក៏នៅបញ្ចុះ Aéro France ឯអាកាសយានដ្ឋានតែម្ដងលេខនេះសម្រាប់ជាវត្ថុសំអាងមួយនៅពេលបង់ថ្លៃវិក្កយបត្រ Eh bien voilà, je pars mardi à 8h30 du matin. Et tu reviens quand? Je reviens jeudi vers 7h. 7h? Mais c'est trop tôt. Non, pas 7h du matin, 7h du soir, c'est-à-dire 19h. Ah oui, 7h du soir. Oui, c'est ça. J'arrive à 19h35 précisément, enfin 8h moins 25 si tu préfères. នៅទីបញ្ចប់ខ្ញុំក៏បានយល់របៀបឲ្យម៉ោងដែលមាន2យ៉ាងរបៀបដែលគេចែងយ៉ាងច្បាស់នោះខ្ញុំចេះប្រើរួចទៅហើយ
ប៉ុន្តែរបៀបប្រើម៉ោងជាទូទៅក្នុងភាសានិយាយជារៀងរាល់ថ្ងៃតម្រូវគោរពភាពសមហេតុសមផលម្យ៉ាងទៅទៀតដូច្នេះរយៈពេល1ម៉ោងចែកជា30នាទី2ដងគឺគេនិយាយថា 1 heure 5 minutes 1 heure 10 minutes ក៏ប៉ុន្តែសូមប្រយ័ត្ន1ម៉ោង15នាទីคล้ายទៅជា1 heure et quart 1ម៉ោង30នាទីទៅជា1 heure et demie 1ម៉ោង45នាទីទៅជាម៉ោង2ខ្វះ15នាទីគឺ2 heures moins le quart រួចកុំនិយាយឲ្យសោះថាម៉ោង12នៅពេលថ្ងៃត្រង់និយាយតែថ្ងៃត្រង់គឺ midi បានហើយក៏ដូច្នោះដែរសូមកុំថាម៉ោង12នៅពេលយប់គេគ្រាន់តែថាអាត្រៀតគឺ minuit ទៅវិញនិយាយអញ្ចឹងឥឡូវហ្នឹងម៉ោងប៉ុន្មានហើយនៅស្រុកខ្មែរយើងអញ្ជើញជួប Daniel ជាថ្មីម្ដងទៀតក្នុងការស្គាល់សហគ្រាសបារាំង Paragem ជាលើកដំបូងនិងសូមរងចាំហាត់រៀនរបៀបនិយាយភាសាបារាំងនៅក្នុងសហគ្រាសក្នុងសប្តាហ៍នោះសូមរងចាំហាត់រៀនការកក់ទុកនៅកន្លែងជិះយន្តហោះមួយកន្លែងតាមទូរស័ព្ទដោយបញ្ជាក់ជាបន្ថែមថ្ងៃខែនិងម៉ោងពេល Je récapitule. Vol 310 Paris-Genève. Départ Paris-Charles de Gaulle le 3 mars à 8h30. Arrivée à Genève à 9h45. ក៏ជាពេលមួយដែលយើងនឹងឆ្លៀតឱកាសស្គាល់ថាតើជាអ្វីទៅដែលគេហៅថាសហគ្រាសសាធារណៈនិងសហគ្រាសឯកជននោះ En France, il y a deux sortes d'entreprises, les entreprises privées et les entreprises publiques. ដើម្បីជាព័ត៌មានឲ្យបានក្បោះក្បាយជាងនេះសូមកុំភ្លេចណាត់ជួបសហគ្រាស Paragem តាមរយៈ RFE វិទ្យុបារាំង RFE ស្ដាប់ដើម្បីទទួលចំណេះដឹងលោកអ្នកនាងកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ប្រសិនបើលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយផ្ទាល់កម្មវិធីព័ត៌មានរបស់យើងលោកអ្នកក៏អាចស្ដាប់ឡើងវិញឬទាញយកអត្ថបទព័ត៌មានណាមួយដែលលោកអ្នកចង់បានដោយចូលទៅកាន់គេហទំព័រ www.khmer.ofi.fo នៅពេលនេះកម្មវិធីព័ត៌មាន1ម៉ោងជិតដល់ទីបញ្ចប់ហើយមុននឹងបិទបញ្ចប់ខ្ញុំសូមសង្ខេបព័ត៌មានប្រចាំថ្ងៃឡើងវិញរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុកខេងបានចេញសេចក្តីណែនាំមួយនៅថ្ងៃស្អែកនេះឲ្យអាជ្ញាធរមូលដ្ឋានបម្រើប្រជាពលរដ្ឋទាំងអស់ដោយស្មើភាពគ្នានិងមិនលំអៀងសេចក្តីណែនាំនេះបានធ្វើឡើងបន្ទាប់ពីក្រមសង្គមស៊ីវិលបានសម្ដែងការព្រួយបារម្ភអំពីការគំរាមកំហែងជាច្រើនដែលកំពុងកើតឡើងនៅឯមូលដ្ឋាននៅក្រៅការបោះឆ្នោតតាក់ទងទៅនឹងគណៈបកនយោបាយធំទាំងពីរការចរចាស្ដីពីការបង្កើតក្រុមគណៈកម្មការចម្រុះដើម្បីដោះស្រាយភាពមិនប្រក្រតីនៃការបោះឆ្នោតមិនទាន់មានអ្វីដំណើរការទៅមុខនោះទេរហូតមកទល់ល្ងាចថ្ងៃសៅរ៍នេះភាគីនៃគណៈបកនយោបាយទាំងពីរនៅមិនទាន់បានតាក់ទងគ្នាជាថ្មីនៅឡើយហើយបានរក្សាជំហរតឹងរឹងរៀងៗខ្លួនដដែលនៅប្រទេសអេស៊ីបមានមនុស្សរងរបួសប្រមាណជា20នាក់នៅក្នុងការប៉ះទង្គិចគ្នាយ៉ាងហិង្សារវាងក្រុមសកម្មជនអ្នកគាំទ្រនិងអ្នកប្រឆាំងលោកប្រធានាធិបតីធ្លាក់ពីអំណាចលោកម៉ុកស៊ីនៅថ្ងៃសុក្រទី9សីហាម្សិលមិញមានក្រុមអ្នកគាំទ្រលោកម៉ុកស៊ីរាប់សិបពាន់នាក់បាននាំគ្នាធ្វើបាតកម្មនៅតាមផ្លូវក្នុងទីក្រុងកែដើម្បីប្រឆាំងនឹងរដ្ឋអំណាចថ្មីដែលពួកគេចាត់ទុកថាមិនស្របច្បាប់លោកអ្នកនាងដែលកំពុងស្ដាប់វិទ្យុបារាំងអន្តរជាតិជាទីមេត្រីពេលវេលានៃការផ្សាយព័ត៌មាន1ម៉ោងបានឈានដល់ទីបញ្ចប់ខ្ញុំសូមអរគុណលោកអ្នកនាងដែលបានតាមដានស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE អរគុណសាខឿនដែលបានជួយផ្នែកបច្ចេកទេសកម្មវិធីព័ត៌មាន1ម៉ោងរបស់យើងនឹងវិលមកជួបលោកអ្នកនាងសាជាថ្មីនៅព្រឹកស្អែកចាប់ពីម៉ោង7ដល់ម៉ោង8ព្រឹកដែលរៀបចំជូនដោយលីមេងហួរពេលនេះនាងខ្ញុំរិទ្ធម៉ូនីការួមទាំងសហការីទាំងអស់សូមអរគុណសូមជម្រាបលា